ំរីលេងនឹងបងអូនណានាងណាមកជុំជីលេងនឹងបងកល្យាណបងមានតែដំរីគ្មានទេមកតឡានតែបើសិននូនចង់ជីបងនេះក៏បានថារលាក់តិចតិចតែអូនស្រួលប្រាណថាលេងទេអ្នកដំរីបងខ្លាំងជីផ្លូវឆ្ងាយមិនបាច់ភ័យអស់សាំងមិនបាច់ដាក់លេខក៏មិនបាច់ជន់ Frank គ្មានសំលេងគ្មានផ្សែងដូចបងបងស៊ីម៉ាំងមកបើអូនចង់សាកឡើងមកណេះឈ្មោះវាអាសង្ហាធម្មហាសែនចេះឡើងមកធ្នមធ្នមមើលវិញ្ញាចង្កេះឲ្យតែឃើញស្រីស្អាតនៅមសៀមទាំងនេះរៃបងជីបានតែហាមចាប់ប្រម៉ោយវាយកទៅវាខឹងបងប្រាប់អូនទៅហើយក្រែងទុំមិនជាប់សន្លប់នៅលើខ្នើយត្រូវពី3ភ្លុកសមុខអូនឯងហើយព្រោះនេះជួបស្រីថាវានៅមិនសុខធ្វើក្បាលងីងើមើលវាខំរុំអុកបបាននូនជីវាលឿនជីវាថាក្តីសុខមិនណោរុងកើដល់មិនណោចូលកលោកអូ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 ឡើងមកណាពីសេអូនកុំភ័យអីមកស្រដីលេងទេដងរៃបងធំមែនតែវាចេះថ្នាក់ថ្នមណាមានស្នេហ៍អូអូយយ៉ាយ៉ាអូនណាយបងទំនេរកាមិនធ្វើមានលុយដើរលេងស្រុកលើចាយមិនអង់លូឲ្យគេកាមិនធ្វើឲ្យដើរទៅលេងមិនសំញាញ់ទេសល់ប្រាក់លានដងរៃក៏មានស្រែក៏មានអូនណានាងណាអូនណាយមកវិញធ្លាក់ដល់អាយអស់ប៉ុន្មានក៏ហ៊ានចំណាយព្រោះតែគ្រូឲ្យទំនាយវិញសំពាយបងប្រាថ្នាមកជួបជីវ៉ាកែតងវងមកជីដំរីលេងនឹងបងអូនណានាងណាអូនណានាងណាទំនាយគ្រូអតិថាបើយើងបានគ្នាពិតជាសមអស្ចារ្យមិនគេចាំសាទរទេវតាក៏បាច់ផ្កាបងសង្ហាគុណនឹងអូនស្រីស្រស់អូនប្រៀបដូចផ្កាបងក៏ឡងចាំចោះបើបានជាគូនយើងពីសមអស្ចារ្យសំដីបងខលប្រពងចូលចិត្តញោះឃើញមងដើរលេងគុំគិតថាបងមិនបានការបងមកផ្សងព្រេងហើយមករកស្នេហាលើជួបវុំមិត្តដូចចិត្តប្រាថ្នាបើបងសុំស្នេហ៍តើអង្គត់យ៉ាងណាព្រមទេស្នេហ៍ទេពីស្រីអូនមើលចោះបងមានតែអន់អីដែលក៏មានស្រីក៏មានលុយចាយពេញដៃឲ្យអូនរស់ស្រួលនឹងម្ចាស់សត្វត្រីហាក់អូហាក់អូណ້ອຍណ້ອຍណ້ອຍបើប្រុសស្នេហ៍បងថាមិនណ້ອຍអូនសោយលក់តែម្ដងឲ្យគេវយរររយឲ្យអូនគ្រប់យ៉ាងមិនបាច់ចាំមានអ្នកបយចង់មិនអីក៏បានអបងមិនអួតទេខ្ញុំជាដំរីគុំគិតថាអន់ដល់មីមេចំណាមិនស្គាល់បងសត្វត្រីស្រុកស្រែបានបងធ្វើប្តីអនឡាញអ្នកស្រីថៃកាទៅលុងទុំមកអូខេកូនប៉ា